បាទសួស្តីបងប្អូនទាំងអស់គ្នាពេលនេះយើងមកស្វែងយល់អំពីប្រទេសទីម័រខាងកើតប្រទេសទីម័រខាងកើតឬទីម័រឡេស្តេមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋប្រជាធិបតេយ្យទីម័រខាងកើតគឺជាប្រទេសកោះមួយស្ថិតក្នុងតំបន់អាស៊ីអាគ្នេយ៍ ប្រទេសនេះស្ថិតនៅចន្លោះខ្សែស្របទី8នៅទីដប់នៃរយៈទទឹងខាងត្បូងនិងចន្លោះខ្សែបណ្ដោយទី124និងទី125នៃរយៈបណ្ដាខាងកើតហើយមានព្រំដែនជាប់នឹងប្រទេសឥណ្ឌូនេស៊ីប្រវែងពី206គីឡូម៉ែត្រនិងមានឆ្នេរប្រវែង7.6គីឡូម៉ែត្រប្រជាជនទីមួយខាងកើតពួកគេជានិយាយទាំងភាសាតាតុំនិងភាសាព័រទុយហ្គាល់ រដ្ឋធានីរបស់ប្រទេសទីម័រខាងកើតគឺទីក្រុងឌីលីប្រទេសទីម័រខាងកើតប្រើប្រាស់ភាសាផ្លូវការគឺភាសាព័រទុយហ្គាល់និងភាសាតេតុមប្រទេសទីម័រខាងកើតកាន់សាសនាគ្រឹស្តច្រើនជាងគេគឺមាន ចំនួន93%ដោយ0.24%គឺជាអ៊ីស្លាមសាសនានិង 0.23%គឺជាសាសនាដទៃ ប្រទេសទីម័រខាងកើតកាន់របបសាធារណរដ្ឋអាស្រ័យប្រធានាធិបតីនិយមដោយប្រធានាធិបតីគឺលោកជូសេរ៉ាម៉ូសហូតាទីម័រខាងកើតត្រូវបានប្រទេសព័រទុយហ្គាល់គ្រប់គ្រងនិងដាក់អាណានិគមនិងទទួលបានឯករាជ្យពេញលេញវិញនៅថ្ងៃទី 28វិច្ឆិកាឆ្នាំ1975និងធ្លាក់ក្រោមការគ្រប់គ្រងរបស់ប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃទី 17ខែកក្កដាឆ្នាំ1976 នឹងត្រូវបានប្រទេសឥណ្ឌូនេស៊ីផ្ដល់ឯករាជ្យពេញលេញនៅថ្ងៃទី 20ខែឧសភាឆ្នាំ 2002 ទីម័រខាងកើតមានផ្ទៃដីសរុបគឺមានចំនួន 14874 គីឡូម៉ែត្រការ៉េ ដោយមានប្រជាជនសរុបគិតត្រឹមឆ្នាំ 2021 គឺមានចំនួន 1,345,513 នាក់ ដោយមានអង់ស៊ីតេ 78 នាក់ ក្នុង 1 គីឡូម៉ែត្រការ៉េ ទីម័រខាងកើតមាន GDP សរុបប៉ាន់ស្មានគិតត្រឹមឆ្នាំ 2023 គឺមានចំនួន 1.98,000,000,000 ដុល្លារ ដែលគិតក្នុងម្នាក់គឺមានចំនួន 1,425 ដុល្លារ ប្រទេសទីម័រខាងកើតប្រើប្រាស់រូបិយប័ណ្ណគឺដុល្លារ ហើយប្រទេសនេះបើកបរនៅខាងឆ្វេង ហើយមានលេខកូដប្រទេសគឺបូក 670 នៅដើមសតវត្សទី 16 ជនជាតិព័រទុយហ្គាល់បានមកធ្វើជំនួយនៅលើកោះទីម័រខាងកើតរួចបានយកធ្វើជាទឹកដីអាណានិគមរបស់ខ្លួននៅប្រហែលពាក់កណ្ដាលសតវត្សទី 16 ក្រោយមកដែលមានការប៉ះទង្គិចគ្នាដោយអាវុធប្រទេសហូឡង់បានធ្វើកិច្ចព្រមព្រៀងនៅឆ្នាំ 1859 ទឹកដីនៃកោះទីម័រខាងកើតត្រូវបានបែងចែកជាពីរកំណត់ខាងលិចត្រួតត្រាដោយហូឡង់និងមួយកំណត់ខាងកើតត្រួតត្រាដោយព័រទុយហ្គាល់ ឆ្នាំ 1942 ដល់ ឆ្នាំ 1945 ទីម័រខាងកើតត្រូវបានជប៉ុនចូលកាន់កាប់នៅពេលដែលជប៉ុនចេញសង្គ្រាមលោកលើកទី 2 មកព័រទុយហ្គាល់បានត្រឡប់មកវិញត្រួតត្រាលើទីម័រខាងកើតម្ដងទៀតនៅថ្ងៃទី 28ខែវិច្ឆិកាឆ្នាំ 1975 ទីម័រខាងកើតបានប្រកាសឯករាជ្យពីការត្រួតត្រាពីប្រទេសព័រទុយហ្គាល់បានតែ 9 ថ្ងៃប៉ុណ្ណោះកងទ័ពឥណ្ឌូនេស៊ីបានចូលលុកលុយនឹងកាន់កាប់ព្រមទាំងដាក់ជាខេត្តមួយឈ្មោះថាទីម័រ ទី 1 នៅខែកក្កដាឆ្នាំ 1976 ការប្រយុទ្ធដើម្បីសន្តិភាពមិនបានសម្រេចជោគជ័យការបានប្រព្រឹត្តទៅអស់រយៈពេល 2 សតវត្សរ៍ បណ្ដាលឲ្យបាត់បង់មនុស្សអស់1,235,000នាក់ការធ្វើប្រជាមតិមួយដែលរៀបចំដោយអង្គការសហប្រជាជាតិនៅថ្ងៃទី 30ខែសីហាឆ្នាំ 1979បានបង្ហាញថាប្រជាជននៅប្រទេសទីម័រខាងកើតយ៉ាងច្រើនចង់បានឯករាជ្យចេញពីប្រទេសឥណ្ឌូនេស៊ី នៅខែកញ្ញាឆ្នាំ 1989 កងជីវពលប្រឆាំងឯករាជ្យដែលបង្កើតឡើងដោយកងទ័ពឥណ្ឌូនេស៊ីបានបើកការវាយប្រយុទ្ធសងសឹកធំនិងប្រិយផ្សាយបំផុតដោយសម្លាប់ប្រជាជនទីម័រខាងកើតអស់ជាង 1,400 នាក់និងបានជម្លៀសប្រជាជនដោយបង្ខំទៅរស់នៅទីម័រខាងលិចចំនួន 300 នាក់នៅថ្ងៃទី 20ខែកញ្ញាឆ្នាំ 1989 កងកម្លាំងរដ្ឋសន្តិភាពអូស្ត្រាលីក្នុងនាមកងកម្លាំងអន្តរជាតិ ដើម្បីទីម័រខាងកើតហៅថា Interfet បានចូលមកអន្តរាគមន៍បញ្ចប់អំពើហិង្សា សេដ្ឋកិច្ចនៃប្រទេសទីម័រខាងកើតគឺជាសេដ្ឋកិច្ចទីផ្សារសេរី ទោះបីជាវាពឹងផ្អែកលើការនាំចេញទំនិញមួយចំនួននិងមានវិស័យសាធារណៈធំក៏ដោយ តែក្នុងប្រតិបត្តិការទីផ្សារត្រូវបានកំណត់ដោយភាពក្រីក្ររីករាលដាល ប្រទេសនេះប្រើប្រាស់ប្រាក់ដុល្លារសហរដ្ឋអាមេរិកដោយផលិតកាក់តក្លួនដើម្បីជួយសម្រួលដល់ប្រតិបត្តិការតូចៗ សេដ្ឋកិច្ចជាទូទៅបើកចំហសម្រាប់ការវិនិយោគពីបរទេស ទោះបីជាការហាមឃាត់ចំពោះជនបរទេសដែលកាន់កាប់ដីមានន័យថាមនុស្សជាច្រើនត្រូវការដៃគូក្នុងស្រុកនៅក្នុងប្រទេស មានការនាំចូលនិងនាំចេញច្រើនជាងហើយតម្លៃទំនិញច្រើនហើយខ្ពស់ជាងប្រទេសជិតខាងអតិផរណាត្រូវបានប៉ះពាល់យ៉ាងខ្លាំងដ
đôi ca chậm nay đã bỏ ra thay bị bà cầm nàn miền phía việt giá khi xung tâm ta bị chạy pram bị rồi khung một chín năm bị chín năm bị phòn ở mũi đó chín năm bị phòn ở phải mũi tất cả chín năm bị phòn ở mũi tìm một cảm cắt màn bạc cả bị gom nong trong khai chi sự mà chất ti đóng mũi là bỏ xã công project asia này hạ cả thả asia cứ chi protein mua trong trường protein chuẩn pin nơi asia này đang bị project chuẩn bị chán cảm sát snack rồi đôi protein mua chuẩn nói thiết cứ chi protein Philippines hay có chia protein tại một cốt là thuê gì phong lai đại mình tin tăng không sát sẽ được không article khoảng tập 4 đang sử dụng protein ti mô khoảng cá miếng mồng hộp đặc biệt đi dùng muối cái chia mồng hộp đồng nam protein nhiệt tốt đã bỏ chia chân pizza đi dùng bò được hộp mồng hộp mới nít chia mồng hộp trăm thằng ngày mồng hộp mới nít mình chỉ mua tha Icon Papers protein ti mô khoảng cá có miếng cá xiên than đã chia được thống một đại miền ti tăng sẽ không rõ thành đi lip tốt nơi protein ti mô khoảng cá Kasihan Tantra Chini Min Chmuta President Nicolau Lobato International Airport Kasihan Tantra Chini Ai tetu penyu tesco chit Deng ontra chit Praman Apai perempimun perempuan Dan setek ketem chenam Pipo mapai Hai Jemput peratabat kacang Hai pesim-sim Puk yung pom tutup banote Hai video ni yang pi Prote Timo kankan Apai ni Macin lati pencap So makul mampun Deng okni Dan jemnai petus Na video របស់ ខ្ញុំបាន នឹង ផលិតជួបគ្នា នៅ វីដេអូ បន្ទាប់ ពេល ខ្ញុំបាន សូម អរគុណ សូម ជម្រាប លា បងប្អូន ទាំងអស់ គ្នា បាន